ខ្ញុំចាញ់អត់អស់ចិត្តទេបងបើមិនខាញ់ឈ្នះដែរគាត់បានតែចូលឡាំវិញគាត់អោបខ្ញុំអត់បានវាយខ្ញុំហើយតែអោបបដួលខ្ញុំវាយដៃចូលគាត់ច្រើនដូចចង្វងខ្ញុំវាយមួយតែចូលតែគាត់បានតែតែខ្ញុំគាត់ណាអត់ចូលហ្នឹងទឹកទឹកមួយយ៉ាប់បងជើងក៏ធ្ងន់តែទឹកពីរទៅបីគ្រូអត់ដូរបច្ចេកទេសមកអាចនិយាយបានហើយមិនឃើញយើងអត់ជីវិតខាងឲ្យខាងសារយើងល្អឆ្វេងហ្នឹងក៏យើងនឹងល្អតែ5ឆ្វេងក៏យើងល្អឆ្វេងតែខាងបីឆ្វេងនេះវាដល់ដល់នេះខ្ញុំល្អទាំងពីរតែណាមួយខ្ញុំបាយចាញ់បារម្ភឲ្យគេទត់ក្រមទៅតែយើងបានខាវគឺជាយើងគឺទៅកាយមកយើងហើយនឹងយកទៅខ្ញុំអត់ចង់វាយខ្ញុំខ្ជិលវាយយើងវាយថាដៃទៀតខ្ជិលមកណាមួយខ្ញុំអត់ចង់វាយហ្នឹងអត់ហើយគឺបន្តមកគឺជាជូនចាស់ហើយដើម្បីដល់ពេលហ្នឹងជាមួយគាត់ហ្នឹងគឺទៅយើងគាត់ចាប់ដែរបងតែគាត់បានដែរពីខ្ញុំនិយាយគាត់បានតែតេះតេះក៏អបអានយកវាយយកពេញមកគាត់បានតែតេះតេះតែអត់ពេញរួចណាណាអត់ចូលហងគាត់បានតែលេខមកប៉ះប៉ះប៉ះខ្ញុំទៅដូចជាអាចរបស់ទឹកໄຟគឺໄຟលំចុងស្រុកអីហ្នឹងហើយពេលហ្នឹងខ្ញុំបកខ្ញុំចង់ទៅក៏ខ្លាំងបានមានតែដៃគូខ្លាំងណាស់ដៃគាត់បានគាត់គាត់មុនខ្ញុំហ្នឹងគាត់ទៅចែកទៅខ្ញុំតាមវាយគាត់ដែរតែដៃគាត់ក៏បានបើសិនជាពេលហ្នឹងបើសិនជាបដូរដៃហើយដល់ពេលពេញតែពេលយើងបដូរអស់ពីមួយគាត់ទីយើងតាមទៅចូលមកកាយហ្នឹងទៅដល់ទៅគាត់ទៅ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